តើបងមកថ្ងៃនេះអ្នកលក់សូមមកបង្ហាញជាមួយនឹងឈុតថៃឈុតសម្ពុតម៉ូតថ្មីយកឡើងជាមួយបងមើលជាមួយនឹងឈុតសម្ពុតម៉ូតនេះសាច់វាស្អាតទៅបងប្រភេទសាច់ក្រាស់សាច់ហាប់ទន់ត្រជាក់ស្រួលពាក់មែនតើបងមើលចិត្តបានណាចាជាមួយនឹងអាវវាធ្វើបែបមានអាវកស្រួលបែបហ្នឹងដៃខ្លីជាមួយនឹងឡាយអង់គ្លេសពីមុខបែបហ្នឹងបងចាជាមួយនឹងឈុតនេះពាក់បែបលងលងអញ្ចឹងបងចង់ទៅនួយក៏បានអត់ក៏បានចាជាមួយនឹងឈុតសម្ពុតជាកែកស៊ូយឺតចាអញ្ចឹងឈុតនេះច្របងគីឡូ40ដល់គីឡូ65គីឡូចុះក៏អាចពាក់បានដែរតែពេលអ្នកលក់ក៏ឆ្លាញ់ដែរអ្នកលក់ទុកពាក់ហើយនិយាយទៅឈុតហ្នឹងគឺមានច្រើនពណ៌តែថ្ងៃនេះអ្នកលក់ឡាយជួយបងមើលតែ3ពណ៌ទេបងចាប់អារម្មណ៍មើលពណ៌ផ្សេងទៀតអាចឆាតចូលក្នុងអ្នកលក់បានពណ៌ជួយបងមើលណាថ្ងៃនេះយកឡាយជាមួយនឹងពណ៌ទឹកសណ្តែកពណ៌រឿងបែកស្វាយហើយនឹងពណ៌ខ្មៅសម្រាប់បងមកជួយពាក់ធ្វើដំណើរទៅណាទៅណីនៅផ្ទះដើរលេងមកខ្ជូតអីជាមួយឈុតនេះត្រូវហើយអញ្ចឹងចាលក់លោជាមួយនឹងពណ៌ផ្សេងទៅជួយបងមើលមកជាមួយនឹងពណ៌ទៀតទៅជាមួយនឹងពណ៌ខ្មៅបងពណ៌ខ្មៅពាក់ចូលខ្លួនស្អាតទៅនេះជាមួយនឹងឈុតហ្នឹងបងទៅចាប់ពីឈុតទៅខែបងព្រីសមាជូនណាហើយជាមួយនឹងពណ៌ស្វាយបងពណ៌ចុងក្រោយហើយអញ្ចឹងឈុតហ្នឹងគឺមាន3ពណ៌ហ្នឹងអ្នកលក់យកឡាជូនបងណាបងស្អាតប្លែកមែនតើមានបែបខ្ជិលខ្ជូតអញ្ចឹងបងពីក្រោយបងហើយជាមួយនឹងឈុតមុនហ្នឹងបងចាប់រងជាមួយនឹងពណ៌មួយណាបងស្គីនថតពណ៌ហ្នឹងឆាត់ជាមួយនឹងពេប៉ុណ្ណាគឺបានតុកត្រាប់។